បាទប្រិមត្តទូរទស្សនិកជនជាទីមេត្រីបន្តតាមដានទៅនឹងបាទតកតងទៅនឹងបងប្អូនប្រជាពលរដ្ឋដែលរងគ្រោះដោយសារតែទឹកស្ទឹងព្រែកថ្នោតដែលបានហូរជន់បាទលិចភូមិឋានប្រជាពលរដ្ឋហើយរងមានការផលប៉ះពាល់ទៅដល់ប្រជាពលរដ្ឋរបស់យើងបាទឬទៅថាអ្វីវ៉ាន់ដើម្បីមកទីទួលសុខភាពហើយកាលពីថ្ងៃម្សិលមិញយើងឃើញថាអំណោយរបស់សម្ដេចជួនសែននិងសម្ដេចកតិប្រមណ្ឌិតតាមរយៈអាយដាមឃុំស្រេងក៏បានប្រកល់ជូនទៅដល់បងប្អូនប្រជាពលរដ្ឋរបស់យើងដែលរងគ្រោះដោយសារតែទឹកចំនួននេះនៅថ្ងៃនេះដែរយើងឃើញថាសកម្មភាពបន្តទៀតបាទដែលសម្ដេចជីវវៀងវរៈវៀងជ័យអធិបតីស្រីអធិបតីស្រង្គាគង់សំអល់ដែលគឺឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងដែលនៅវេលាព្រឹកថ្ងៃទី18ថ្ងៃទី29ខែតុលានៃឆ្នាំ2021នេះគឺបាននាំយកពរិអំណោយដល់ថ្លៃថ្លារបស់ព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពស្ការៈដល់ខ្ពង់ខ្ពស់បំផុតយកទៅចែកជូនទៅដល់ប្រជារាស្ត្រដែលរងគ្រោះដោយសារតែទឹកចំនួនទឹកភ្លៀងពីស្ទឹងព្រែកថ្នោតចំនួន837គ្រួសារនៅក្នុងសង្កាត់កងណ້ອຍនិងសង្កាត់ទៀនខណ្ឌដង្ការាជធានីភ្នំពេញអាយដាមគូស្រេងអភិបាលរាជធានីភ្នំពេញក៏បានឡើងគ្រប់ថ្វាយពីស្ថានភាពរដូវវស្សាឆ្នាំនេះក៏ដូចជាឆ្នាំកន្លងទៅអាស្រ័យដោយកត្តាការប្រែប្រួលអាកាសធាតុដែលជាបញ្ហាប្រឈមជាសកលគួបផ្សំនឹងកត្តាភូមិសាស្ត្រសន្តានដីបានធ្វើឲ្យតំបន់សណ្ដោះស្ទឹងព្រែកថ្នោតដែលតភ្ជាប់ពីខេត្តកំពង់ស្ពឺមកកាន់ខេត្តកណ្ដាលដែលត្រូវឆ្លងកាត់ភូមិសាស្ត្ររាជធានីភ្នំពេញគឺរងនឹងការគម្រាមកំហែងជាថ្មីម្ដងទៀតដោយសារតែចំនួនទឹកភ្លៀងបណ្ដាលមកពីការហូរជន់ដោយកំហុកនៅបរិមាណទឹកភ្លៀងដ៏ច្រើនពីតំបន់ភ្នំភាគនិរតីជាហេតុធ្វើឲ្យបណ្ដាខណ្ឌជាក្រុងជាពិសេសខណ្ឌកំបោលនិងខណ្ឌដង្កោត្រូវលិចលង់ផ្នែកខ្លះដោយជៀសមិនរួចអាយដាមឃុំស្រេងបានបន្ថែមថាកាលពីថ្ងៃទី24ខែតុលានៃឆ្នាំ2021ទឹកស្ទឹងព្រែកថ្នោតបានហក់ឡើងយ៉ាងខ្លាំងធ្វើឲ្យមានការហូរច្រោះក្បាលហុងទឹកហៀរហូរជន់លិចលំនៅឋាននិងបង្កឲ្យមានផលប៉ះពាល់ដោយផ្ទាល់និងដោយប្រយោលដល់បងប្អូនប្រជានុរាស្ត្រជាច្រើនគ្រួសារក្នុងភូមិចំនួន4នៃសង្កាត់គងណ້ອຍដែលនៅថ្ងៃទី26ខែតុលានៃឆ្នាំ2021កន្លងទៅនេះគឺថាចំនួនទឹកភ្លៀងបានបន្តហូរជន់លិចក្នុងភូមិចំនួន4ផ្សេងទៀតនៃសង្កាត់ទៀនព្រមទាំងបណ្ដាភូមិនៃសង្កាត់មួយចំនួនទៀតនៅក្នុងខណ្ឌដង្កោស្ថិតនៅក្នុងស្ថានភាពមហន្តរាយនេះកងកម្លាំងចម្រុះក៏ដូចជាអាជ្ញាធរមូលដ្ឋានគ្រប់លំដាប់ថ្នាក់របស់រដ្ឋបាលរាជធានីភ្នំពេញគឺមានភាពម្ចាស់ការខ្ពស់បានសហការរួមគ្នាផ្ដល់ការសង្គ្រោះបានទាន់ពេលវេលាដោយជំនលះប្រជារាស្ត្រចេញពីតំបន់រងគ្រោះទៅកាន់ទីទួលសុវត្ថិភាពនិងបានគ្រប់គងនៅម្ហូបអាហារទឹកសុទ្ធរួមទាំងមានការកត់គូអំពីបង្គន់អនាម័យនិងទីកន្លែងស្នាក់នៅបណ្ដោះអាសន្នសមរម្យពោលគឺមិនមានប្រជាពលរដ្ឋណាម្នាក់រងគ្រោះដល់អាយុជីវិតនោះឡើយសម្ដេចជីវវៀងវររៀងជ័យថាបដីស្រង្គាគង់សំអល់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងព្រិចតំណាងដល់ខ្ពង់ខ្ពស់របស់ព្រះអង្គទាំងទ្វេគឺបាននាំមកនៅព្រិចបណ្ដាំសាក់សួរសុខទុក្ខនិងព្រិចហតតីអនិតស្រឡាញ់និងសេចក្តីនឹករលឹកយ៉ាងជ្រាលជ្រៅបំផុតរបស់ព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតជូនចំពោះប្រជារាស្ត្រជាកូនជាចៅជាទូតនៅទូទាំងប្រទេសពិសេសគឺថាព្រះហរតីយកចិត្តទុកដាក់ចំពោះជីវភាពរស់នៅរបស់បងប្អូនប្រជារាស្ត្ររបស់ព្រះអង្គដែលកំពុងតែរងគ្រោះដោយសារតែទឹកចំនួននៅពេលនេះព្រះរាជកម្មភាពដ៏ឧត្តមថ្លៃថ្លាប្រកបដោយប្រគុណធម៌មនុស្សធម៌ព្រះមនុស្សធម៌និងព្រះព្រំវិហារធម៌បាននៅពេលនេះគឺថាពិតជាបានឆ្លុះបញ្ចាំងឲ្យឃើញកាន់តែច្បាស់ពីព្រះរាជហរតីយកចិត្តទុកដាក់បំផុតអស់ពីកម្លាំងប្រកាយពលនិងព្រះបញ្ញាញាណរបស់សម្ដេចព្រះមហាក្សត្រីនិងព្រះករុណាព្រះមហាក្សត្រប្រជារាស្ត្រដែលរងគ្រោះដោយសារទឹកជំនន់នៅពេលនេះក៏បានលំអោនកាយគោរពថ្វាយប្រពរហើយនឹងរំភើបចិត្តគោរពថ្វាយព្រះមហាក្សត្រីនិងព្រះករុណាព្រះមហាក្សត្រអំពីទឹកប្រទេសទុកដាក់យ៉ាងដូចនេះលិចអស់ច្រើនខ្ញុំលិចទាំងមួយឡើងធំអស់ស៊ីម៉ង់5តោនហើយដែកអស់ចំទឹកប្រាក់ប្រហែលចំនួន 4-5,000 ឥឡូវហ្នឹងបានព្រះអង្គជួយដំណើរកូនចៅត្រេកអរអតីតបរមានដែលជួយគត់គង់ស្បៀងសន្តិរៈប្រើប្រាស់ដូចជាស្តង់ដូចជាអង្គដូចជាសរងអាវជាប្រាក់ហានិការតាំងប្រមាណ
អរគុណសម្ដេចដែលបាននៅអំណោយឲ្យខ្ញុំឲ្យបានប្រអង្គអាយុវែងយឺនយូរថែទាំកូនចៅឲ្យបានតទៅមុខទៀតថ្ងៃហ្នឹងខ្ញុំសប្បាយចិត្តណាស់ដោយសារបានអំណោយពីសម្ដេចសម្ដេចម៉ែដែលជួយឧបត្ថម្ភដែលផ្ទះនាងខ្ញុំបានលេចលងជាប្រមាណយប់នេះ 4 5 យប់នេះខ្ញុំមានការពិបាកហើយអញ្ចឹងបានថវិកានឹងមកជួយដោះស្រាយជីវភាពមួយរយៈពេលនេះដែរ តែកូនចៅធ្វើឲ្យការប្រមាថដែលទឹកជន់លិចនេះហើយមានទឹកចិត្តសប្បាយណាស់ហើយក៏សូមជូនពរអោយសម្ដេចម៉ែសម្ដេចឪមានសុខភាពល្អអាយុវែងយឺនយូរថែរក្សាកូនចៅជាមនុស្សតទៅមុខទៀតបាទក៏សូមជម្រាបជូនថាប្រជារាស្ត្រដែលបានទទួលបរិយអំណោយដល់ថ្លៃនៅពេលនេះគឺជាអ្នករស់នៅក្នុងតំបន់រងផលប៉ះពាល់ ដោយសារតែទឹកចំនួនពីស្ទឹងព្រៃត្នោតដែលក្នុងនោះសង្កាត់គងន້ອຍថាមានចំនួន 491 គ្រួសារហើយនៅសង្កាត់ទៀនគឺមានចំនួន 346 គ្រួសារ